សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតបន្តទៀតជាមួយនឹងការរៀនបកប្រែអត្ថបទកាសែតខ្លីៗនៅក្នុងឆានែលសុជាតអង់គ្លេសហើយនេះគឺជាអត្ថបទបកប្រែភាគទី 66 Phnom Tbeng ភ្នំត្បែងគឺជាភ្នំមួយដែលមានប្រវត្តិរឿងរ៉ាវច្រើនណាស់ខ្ញុំចូលចិត្តស្ដាប់ហើយខ្ញុំបានទៅដល់ភ្នំត្បែងហើយហើយអ្នកណាមានពេលគួរតែទៅលេងអូខេអូខេអានេះគឺជាចំណងជើងពេញនៃអត្ថបទដែលយើងត្រូវបកប្រែហើយនេះគឺជាអត្ថបទទី 1 ដែលយើងត្រូវបកប្រែហើយតោះយើងចាប់ដើមចូលមើលពាក្យគន្លឹះមួយចំនួនសិនមុននឹងចាប់ដើមបកប្រែអញ្ចឹងម៉ូតូឌុបណាម៉ូតូឌុប អញ្ចឹងអូខេមិនអត់គេហៅម៉ូតូឌុបគេមិនហាក់ម៉ូតូថេកស៊ីអញ្ចឹងគេហៅម៉ូតូឌុបដោយសារតែអាតម្រងបែបអញ្ចឹងគឺនៅប្រទេសគេដែលម្ចាស់ភាសាហ្នឹងវាអត់មានអញ្ចឹងយើងហៅម៉ូតូឌុបគេហៅតាមយើងទៅអញ្ចឹងម៉ូតូឌុបដ្រាយវើអ្នករត់ម៉ូតូឌុបណា ជានាមបបែរថាអ្នកនាំផ្លូវឬក៏អ្នកនាំភ្នៀវដើរលេងឬក៏គេហៅថាមគ្គុទ្ទេសទេសចរហ្នឹងណាអូខេ earn ហ្នឹងយើងអាន earn ឬក៏ earn income ណា earn និង earn income មានន័យដូចគ្នាថា earn ក៏បាន earn income ក៏បានបើថារកចំណូលឬក៏រកលុយណា earn ឬក៏ earn income ecotourism ecotourism គឺជានាមបបែរថាគេហៅ ecotourism ឬក៏តំបន់ទេសចរធម្មជាតិណា ecotourism ហ្នឹងអត្ថន័យដើមមកវាគឺជាតំបន់ទេសចរទាំងឡាយណាដែល សូម complete ជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្តគេរក្សាអភិរក្សសត្វព្រៃសត្វអីឬក៏ដើមឈើឬក៏ទីកន្លែងហ្នឹងហើយនឹងមួយទៀតគេទុកឲ្យគេធ្វើម៉េចដើម្បីឲ្យអាចចំណូលដែលអ្នកទៅលេងហ្នឹងបានទៅដល់ប្រជាពលរដ្ឋឧបមាឲ្យប្រជាពលរដ្ឋក៏លក់ដូររោស៊ីអីណៃណៃយ៉ាងទៅណាដើម្បីឲ្យរកសហគមន៍នៅក្នុងហ្នឹងអញ្ចឹងណាអាហ្នឹងគេហៅថា ecotourism ណាអញ្ចឹង heritage គឺជានាមបកប្រែថាតំបន់សៃតំបន់ហើយ natural heritage site បកប្រែថាតំបន់បេតិកភណ្ឌធម្មជាតិណាតំបន់បេតិកភណ្ឌធម្មជាតិអូខេ โอเคឥឡូវយើងចាប់ការបកប្រែពាក្យហើយយើងចាប់ដើមចូលមើលអត្ថបទនេះតែម្ដងអញ្ចឹងក្នុងអត្ថបទនេះក្នុងយើងមើលប្រធានបទមុនក្នុងប្រធានបទមិនមានប្រធានកិច្ចការស័ព្ទអីទេគឺជាពាក្យមួយម៉ាត់គឺពាក្យ motodop driver ហ្នឹងណាឥឡូវខ្ញុំបកប្រែតែម្ដងដឹកម៉ូតូឌុបដ្រាយវើផតធើហ៊ូហ្គាយទូរីសអ៊ីនភ្នំត្បែង អញ្ចឹងយើងបកប្រែអ្នកម៉ូតូឌុបដ្រាយវើហ្នឹងគឺជានាមធំអញ្ចឹងអ្នករត់ម៉ូតូឌុបណាដែលកន្លែងនេះដែលជាអ្នកជញ្ជូនអីវ៉ាន់ដែលទីបកប្រែដែលទៀតណាដែលនាំភ្ញៀវទេសចរនៅភ្នំត្បែងអូខេឥឡូវខ្ញុំបកប្រែម្ដងទៀតណាយើងបកប្រែថាអ្នករត់ម៉ូតូឌុប ណែដែលជាអ្នកដែលជាអ្នកជញ្ជូនអីវ៉ាន់ណែអញ្ចឹងអ្នករត់ម៉ូតូឌុបដែលជាអ្នកជញ្ជូនអីវ៉ាន់ដែលម្ដងទៀតដែលនាំភ្ញៀវណែភ្ញៀវទេសចរនៅភ្នំត្បែងអូខេ
Okay, ឥឡូវយើងចាប់ការបកប្រែប្រធានបទហើយយើងចាប់ដើមជួលមើលអត្ថបទធំតែម្ដងអញ្ចឹងខ្ញុំអានសិនRime Thuen is one of many villager who live near peak of Phnom Tbeng earning his income in the ecotourism sector at Preah Vihear province Tbeng Mien Chay natural heritage site អញ្ចឹងនៅក្នុងប្រយោគនេះរឿងរ៉ែមធឿននេះគឺជាប្រធាននៃ IGKA សັບហើយ is one ណា one of many villager ណាគឺជាកម្មបត្តិអូខេអូខេឥឡូវយើងចាប់ដើមបកប្រែតែម្ដងយើងស្គាល់ប្រធានគេសັບកម្មបត្តិហើយអញ្ចឹងរ៉ែមធឿនណាលោករ៉ែមធឿន is one of many villagers ណាគឺជាណាអ្នកភូមិម្នាក់ណាគឺជាអ្នកភូមិម្នាក់ក្នុងចំណោមអ្នកភូមិជាច្រើន who live near peak of Phnom Tbeng ដែល who ឡើយនេះបើប្រែថាដែលរស់នៅណារស់នៅជិតកំពូលភ្នំត្បែងណារស់នៅជិតកំពូលភ្នំត្បែង earning his income in ecotourism sector ណាដែលបានរកចំណូលណាដែលបានរកចំណូលរបស់គាត់in ក្នុងនៅក្នុងវិស័យទេសចរវិស័យទេសចរធម្មជាតិឬក៏វិស័យអេកូទេសចរអីចឹងទៅណា at Preah Vihear province ត្បែងមានជ័យ natural heritage ណាកន្លែងនេះនៅយើងបកប្រែថានៅ at នេះណានៅរួចហើយប៉ុន្តែកន្លែងនេះយើងបកប្រែពីក្រោយមកមុនណាអញ្ចឹងនៅតំបន់តំបន់បេតិកភណ្ឌធម្មជាតិណាឬក៏តំបន់បេតិកភណ្ឌធម្មជាតិនៃស្រុកត្បែងមានជ័យនៃខេត្តព្រះវិហារណាឥឡូវយើងបកប្រែម្ដងទៀតយើងបកប្រែថាតំបន់បេតិកភណ្ឌធម្មជាតិតំបន់ត្បែងមានស្រុកត្បែងមានជ័យនៃខេត្តព្រះវិហៀណាយើងបកប្រែអញ្ចឹងបានត្រូវណាព្រោះយើងនាមធំរបស់វាគឺនៅតំបន់ណាគេតំបន់បេតិកភណ្ឌអីចឹងហើយនេះគឺជាពលមានបន្ថែមអីចឹងទៅណាអូខេតោះយើងចូលមើលអត្ថបទទី2នេះគឺជាអត្ថបទទី2អញ្ចឹងយើងមើលពាក្យថ្មីតែម្ដងពាក្យ transport គឺជាកិច្ចសព្ទបកប្រែថាដឹកឬក៏ដឹកជញ្ជូនណា transport popular នឹងគឺជាគុណនាមបកប្រែថាដែលពេញនិយមដែលមានប្រជាប្រិយភាពឬក៏ដែលមានប្រជាប្រិយភាពណា popular ណារបស់មួយដែលគេដែល popular គឺជារបស់មួយដែលគេពេញនិយមឬក៏គេស្គាល់ច្រើនឬក៏គេមានប្រជាប្រិយភាពចឹងទៅអូខេ attraction បកប្រែថាកន្លែងទេសចរឬក៏គេហៅតំបន់តាក់ទាញណា attraction ណាដល់ពេល tourist attraction គេហៅតំបន់ទេសចរតំបន់តាក់ទាញទេសចរ local attraction ណាកន្លែងតាក់ទាញក្នុងតំបន់ណា local attraction កន្លែងតាក់ទាញនៅក្នុងតំបន់ waterfall បើប្រែថាទឹកធ្លាក់ឬក៏ទឹកជ្រោះណា waterfall earn a living បើប្រែថាប្រកបរបរចិញ្ចឹមជីវិតណា earn a living ប្រកបរបរចិញ្ចឹមជីវិតអ្នកខ្លះអាចប្រកបរបរចិញ្ចឹមជីវិតដោយធ្វើការឲ្យគេអ្នកខ្លះអាចប្រកបរបរចិញ្ចឹមជីវិតឲ្យរស់ស៊ីខ្លួនឯងអ្នកខ្លះអាចប្រកបរបរចិញ្ចឹមជីវិតឲ្យធ្វើស្រែចម្ការអីចឹងទៅណាអញ្ចឹងអានឹងគេហៅ earn a living ប្រកបរបរចិញ្ចឹមជីវិត carry អ្នក carry គឺជាគេសັບបើលីសែងជញ្ជូនដឹកអីចឹងទៅច្រើនណាស់យួរអីចឹងទៅ carry mountains food ណា mountains food បើប្រែថាជើងភ្នំណា mountains food ជើងភ្នំណាអូខេឥឡូវយើងចាប់ការបកប្រែពាក្យហើយយើងចាប់ដើមចូលមើលអត្ថបទនេះតែម្ដងហើយសូមបញ្ជាក់ថាអត្ថបទនេះគឺជាអត្ថបទដែលខ្ញុំដកស្រង់ពីកាសែតដឹកភ្នំពេញប៉ោះណាដឹកភ្នំពេញប៉ោះអូខេធឿន earns most of his living as a motodop driver គេហៅថា motodop taxi rider នឹង transporting tourists to popular local attraction nah including Tbeng waterfall the tree rock pagoda and the Tang Yu waterfall and pagoda in and around Phnom Tbeng
chăng này cứ chỉ ở tập tì mùi được không ở tập tì pí này này khăn cáo tì pí chăng thuyền nè earn earn về rốt chậm nâu nè chăng đọc về earn his living chăng bắt cóp robot chân chậm chỉ vật nè ok chăng earn his living chăng his living cứ chỉ cầm bắt robot earn ok chăng chăng thuyền earns most of his living as a motodop driver nè chăng thuyền nâng cọt rốt bắt cóp robot chân chậm chỉ vật phía tràn bấm phớt is a motodop driver chia net rut motodop nè đại dương hai ai sưu sắp đại kỳ dục chẳng như thả a motorbike taxi rider nè transporting tourists transporting tourists to popular location local attraction chẳng đại đất chỉnh chun rưu có đất nhiều tê sẽ chó to popular local attraction từ tì tăng rưu có đấm bẩn để tẹt tiên nơi không tì tăng nó để bình ní để dùng nè đấm bẩn tẹt tiên nơi không đấm bẩn nữa để bình ní để dùng including Tbeng waterfall rùm miền rùm tiếng tức chua Tbeng nè Tbeng waterfall tức chua Tbeng the tree rock pagoda Phnom cơ sống tố vọt thmo bay đống nè vọt thmo bay đống tree rock pagoda vọt thmo bay đống and the tang yu waterfall and pagoda nâng tức chua tang yu nâng vọt tang yu nè chúng ta đã scroll lại thế in and around Phnom Tbeng nơi khnông nâng chung vĩnh Phnom Tbeng nè nơi khnông nâng chung vĩnh Phnom Tbeng. Ok, là dương chọc tập bật này hãy dương chọc tập bật thầm mình tiết. But he also work as a porter carrying things from the mountain's foot to the peak. Chẳng hạn á, chẳng không bị dục này. He cứ chìa bỏ thiên work cứ chìa kẻ giả sắp hay as a porter này chìa cầm bọt. Ok, chẳng but bần tài he work bần tài he also work bần tài got có nè phơ cá phong đá chia a porter chia nè chun chun ấy vắn carrying things from the mountain foot to the peak đài chun chun đài du rồi gọi ly nhưng mà phải là chun chun thing chun chun ấy vắn ấy vài vắn rồi bỏ là bỏ from the mountain foot p chương phnom nè to the peak tờ lỡ cấm pool nè bị chương phnom tờ cấm pool chẳng còn mình trăm đợt mà tôi đục được nhiều thế ai là cái ao chun này vắn còn chun này vắn tại mà đòn nè ok thuyền ok ở sông tôi chụp đam mơ bị cần listen bị option bộ bài thả chùm rớ nè option chùm rớ thì mua chùm rớ thì pí take up bộ bài thả chập dốt nè take up chập dốt require đồng rơi áo rồi có tiềm tỉ require hard labor bộ bài cầm lăng khlăng rồi có cầm lăng bộ lạc cầm khlăng gà hard labor support คือជាគេសាប់បបែរតែប្រកួតប្រគងណាប្រកួតប្រគង support ដល់ educational opportunity បបែរថាឱកាសសិក្សាណាឬក៏ឱកាសរៀនសូត្រណាអូខេឥឡូវយើងចប់ការបបែរអត្ថបទហើយប្រធានបទហើយយើងចាប់ដើមចូលមើលអត្ថបទតែម្ដងអញ្ចឹងធឿន say his only option is to take up jobsrequiring hard labor to support his family as he did not have educational opportunity as a child ចឹងធឿនជាប្រធានហើយសេជាកិរិយាសព្ទណាក្រោយពីសេទាំងអស់គឺជាកម្មបត្តិរបស់សេណាអញ្ចឹងយើងបកប្រែតែម្ដងអញ្ចឹងធឿនណាធឿនបាននិយាយថាណាធឿននិយាយថា his only option ណាជំរើសអូខេជំរើសតែមួយគត់ only របស់ប្រែតែមួយគត់ណា only ខ្លះនេះបកប្រែតែមួយគត់ his only option ជំរើសតែមួយគត់របស់គាត់ is to take up jobs
គឺ to take up job ជ្រើសរើស ឬ ក៏ គេ ហៅ ថា ចាប់ យក ណា take up នឹង ចាប់ យក jobs ការ ងារ នានា requiring hard labor ណា គេ ដែល ទាមទារ ឬ ក៏ ដែល ត្រូវ ការ នៅ កម្លាំង ខ្លាំង ណា ឬ ក៏ កម្លាំង ពលកម្ម ខ្លាំង to support his family ដើម្បី ផ្គត់ផ្គង់ ណា គ្រួសារ របស់ គាត់ ណា as he did not have ដោយសារតែ a ខ្លះ នេះ បើ ដោយសារតែ he did not have គាត់ មិនមាន educational opportunities មិនមាន ឱកាស ទទួលបាន នៅ ការ អប់រំ ណា educational opportunity ឱកាស នៃ ការ អប់រំ as a child កាលពី គាត់ នៅ ក្មេងៗ ណា Okay, យើងចាប់ប៉ុណ្ណឹងអរគុណច្រើនចំពោះការតាមដានសូមកុំភ្លេចជួយចុចឡាយផងអ្នកនរគ្នាបើសិនជាមានសំណួរអីអាចសួរនៅក្នុងខមមិនអរគុណជម្រាបលា